អើចៅឆ្លាតឯងពិតជាផ្កាយសំណាងរបស់តកូលសៀវមែនណាចៅ ហើយល្អណាស់បងទីពីរភ្ញាក់ហើយតំណែងអ្នកស្នងមរតកលែងមានហើយជំពាក់រោងចក្រ50លានទៀតសៀមីងបងនៅមានចិត្តញ៉ាំទៀតអី អញ្ចឹងឥឡូវបងអាចធ្វើអីបានសាលីនជាយកទូទូតាមរាល់ថ្ងៃលោកប៉ាឲ្យលុយឲ្យភាគហ៊ុនឥឡូវនេះគេថែមទាំងរៀបការជាមួយអ្នកនេះធំរបស់តកូលវុទ្ធថែមទៀតគេសន្យាពួកគេចូលមកឲ្យដល់ផ្ទះពួកឯងនិយាយធ្វើម្នាក់ម្នាក់ពួកឯងជួយឲ្យបានខ្លះហ៎ ទូទូយើងមានកូន3នាក់អាហ្វុងស្អែកកូនទៅនិយាយថាឈឺនៅចំពោះមុខលោកតាកូនត្រូវថាទូទូធ្វើឲ្យកូនទៅជាបែបហ្នឹងយល់ទេអ្នកម៉ាក់កូនថាទូទូធ្វើត្រូវហើយថែមទាំងបានជួយសង្គ្រោះកូនទៀតនិយាយស្អីកូននិយាយស្អីអ្នកដែលជួយសង្គ្រោះកូនគឺជាគ្រូពេទ្យកូនកាត់ជំងឺតតែបង្វែងឬមួយក៏ត្រូវទូទូវាដាក់ថ្នាំហើយមិនហៅសៀវអើទៀតកូនទៅនិយាយជាមួយលោកតាឲ្យបានច្រើនឲ្យគាត់ដឹងថាកូនជាចៅស្រីតែម្នាក់របស់ត្រកូលសៀវដឹងទេចាស់អ្នកម៉ែហើយ ខ្ញុំគ្មានពេលទេថ្ងៃនេះខ្ញុំណាត់មិត្តភ័ក្តិជិះម៉ូតូឡើងភ្នំ ទ្រព្យសម្បត្តិពួកយើងគឺត្រីពូតូចឯងទៅដាំយកទៅអស់ហើយពួកឯងនៅតែមិនយល់ស្អីទៀតហ៎អ្នកម៉ាក់ហេតុអីបានជាត្រូវពិនិត្យឡានដោយសារលោកប៉ាកូនធ្លាប់ជួបគ្រោះថ្នាក់ចរាចរណ៍ដោយសារហ្វ្រាំងខូនដូច្នេះដើម្បីសុវត្ថិភាពរាល់ពេលពួកយើងចេញទៅក្រៅគឺត្រូវតែពិនិត្យអញ្ចឹងហើយ ឈិញឈិញអូនគិតបានល្អណាស់ លោកពូលោកពូរកប្រហោងមែនទេឡាននេះមានប្រហោង អ្នកនេះតូចអាខ្ញុំមិនមែនរកប្រហោងបែបនេះទេខ្ញុំរកប្រហោងដែលលេចខ្យល់ មែនហើយកង់វាកំពុងតែលេចខ្យល់ហើយ ហើយជោពិតជាលេចខ្យល់មែនអ្នកនេះតូចអ្នកនេះតូចពិតជាអស្ចារ្យមែនលោកម្ចាស់ទី2ខ្ញុំនឹងប្ដូរឡានថ្មីភ្លាម ទូទូតោះយើងចូលទៅរងចាំនៅខាងក្នុង យើងនឹងទៅដល់កន្លះម៉ោងទៀតអ្នកណាទៅដល់យឺតគឺឆ្កែហើយចាពួកឯងក៏មករំច្បាស់ជាម៉ូតូថ្មីដែលពួកឯងមិនទាន់ដែរបានឃើញប៉ាយើងទើបតែទិញឲ្យជាងទេ អេអង្គប្រុសធំកុំជិះវាអីទូទូ ឯងចង់ស្លាប់មែនទេ កូនដឹងទេធ្វើអញ្ចឹងគ្រោះថ្នាក់បងប្រុសធំកុំជិះវាអីអត់សុវត្ថិភាពទេ មានសុវត្ថិភាពឬអត់ពាក់ព័ន្ធអីជាមួយនឹងឯងឆាប់ចេញទៅ តែម៉ូតូបងប្រុសធំវាខូចហើយមិនអាចជិះវាបានទេ ទូទូកូនឃើញអ្វីទៀតមែនទេ នៅត្រង់នេះក្នុងពោះម៉ូតូវាដោះពងបែកវានឹងផ្ទុះផុង និយាយផ្លេសប្រាស់ស្អីនេះគឺជាម៉ូតូថ្មីទើបនឹងទិញវាមិនអាចខូចទៅ អាជាកុំឲ្យមានរឿងអីកើតឡើងលោកលីទើបតែមើលកង់ឡានឲ្យពួកយើងទេឲ្យគាត់មើលឲ្យបន្តិចទៅដើម្បីឲ្យអស់ចិត្ត ពួកតូចអស់រឿងនិយាយហើយខ្ញុំគ្មានពេលមលុះក្មេងជាមួយពួកទេឆាប់ចេញទៅ ពិនិត្យម៉ូតូមិនចំណាយពេលយូរទេ